ខ្មែរអត់ត្រូវការអ្នកណាមកថែជំនួសពួកចោលឆ្លៀនពៀនបើមិនងាប់ក៏វាអាចរបួសតជំនាន់អ្នកចោលសៀមរឿងសង្គ្រាមគឺវាឃ្លានហួសដើម្បីដល់អំណាចស្រ័យជេរចាចអញខ្មាស់គេជំនួសអញទៅបើអញវាយតឲ្យមួយថ្ងៃពួកអាចយ៉ាងរៃអញទៅបើអញវាយនៅរស់ឲ្យវាជ័យពួកប្រែដល់លើដីទុកអញអ្នកកេះកៃអញទៅបើអញវាយសុទ្ធតែពួកអាថ្មិលបាញ់ចេញស៊ីវិលចរិតពួកអាថៃអញទៅបើអញវាយធ្វើបាបពួកអញណាស់ធ្វើបាបដល់ចាស់ចាស់ជាសាពួកនេះលេងទាំងនេះបំពេញមានអំណាចលើទីហ៊ានពួកអនេះចេះតែមានលេងល្ខោនឲ្យយើងមើលពួកអាកក្រិចចាំអញប្លង់ឲ្យកិច្ចពួកអនេះលេងល្បិចសុទ្ធពួកអាកពើគិតថាមានតែឯងសេចដុំមកសំញែងពួកនេះអ្នកកំប្លែងនៅអាស៊ីឲ្យគេមើលកូនខ្មែរយើងមូលមីចាប់ដៃសាមគ្គីដីតពីដូនតាឈួតដែរថងរូរើ មកមួយសងដបនៅសល់សាសអត់មានអ្នកកងាប់លើដីខ្មែរអត់មានអ្នកហែពួកអាប្រសព អញមានឈាមខ្មែរដូនតាអញថែដល់ទីបញ្ចប់ពួកនេះលបឡាយមានសាសនាដែរតែធ្វើដោយលប